តើតើនឹងព្រះពុទ្ធសាសនាបងប្អូនប្រជាជនខ្មែរយើងដឹងហើយថាសាសនាព្រះពុទ្ធជាសាសនារបស់រដ្ឋដូច្នេះក្នុងនាមយើងជាពុទ្ធបរិស័ទបើនិយាយពីកូនប្រុសវិញយ៉ាងហោចណាស់ក៏ធ្លាប់បួសរៀនឬក៏យើងត្រូវតែបំបានបួសរៀនទីក៏បានសិក្សាពីគម្ពីរធម៌អញ្ចឹងយើងដឹងហើយថាគម្ពីរធម៌នៅក្នុងព្រះពុទ្ធសាសនារបស់យើងយើងអាចស្រាវជ្រាវបានតាមរយៈបត្រៃបិដកបត្រៃបិដកយើងមានទាំងអស់ចំនួន110ក្បាលយើងឃើញថានៅតាមវត្តក៏មានដែរក៏ប៉ុន្តែប្រជាជនភាគច្រើនគឺមិនបានទៅបើកពីបត្រៃបិដកនេះយកមកអានទេនៅក្នុង110ក្បាលនេះបើយើងព្យាយាមជារឿយរឿយយើងអានម្ដងមួយក្បាលម្ដងមួយក្បាលម្ដងមួយក្បាលទោះបីជាយូរខែឆ្នាំចប់ក៏យើងចិត្តតែព្យាយាមជារឿយរឿយព្យាយាមដល់មិនដាច់អញ្ចឹងយូរនឹងឆាប់យើងនឹងអានចប់